ពុកម្ដាយល្អមាន5យ៉ាងណាញាតិញោមអញ្ចឹងញាតិញោមជាពុកម្ដាយត្រូវដឹងហើយយកទៅអនុវត្តសម្រាប់ជីវិតប្រចាំថ្ងៃរបស់ញាតិញោមប្រុសស្រីទាំងអស់គ្នាទី1គឺពុកម្ដាយល្អគឺប្រាប់កូនមិនឲ្យធ្វើនៅអំពើអាក្រក់ទាំងអស់បានន័យថាអំពើណាដែលសង្គមស្អប់ខ្ពើមអំពើអាក្រក់ណាដែលពុទ្ធសាសនាហាមឃាត់គឺឪពុកម្ដាយនឹងហាមកូនខ្លួនឯងមិនឲ្យធ្វើចឹងណាញោមឧទាហរណ៍ថាហាមកូនមិនឲ្យដើរលេងយប់ហាមកូនមិនឲ្យលេងល្បែងភ្នាល់ផ្សេងជាដើមចឹងទៅឲ្យតែអំពើណាដែលសង្គមស្អប់ខ្ពើមគឺហាមកូនជានិច្ចដាស់តឿនណាញោមដាស់តឿនហាម5មិនមែនចាំឲ្យកូនខុសឲ្យបានយកមកដាស់តឿនទេអត់ទេគឺឪពុកម្ដាយនឹងដើរតួនាទីសំខាន់ណាស់ក្នុងការណែនាំកូនមិនឲ្យធ្វើអំពើបាបទាំងពួងទី2គឺឪពុកម្ដាយល្អគឺឲ្យកូនតាំងនៅក្នុងអំពើល្អបានន័យថាឲ្យកូននឹងចេះគោរពគ្រូបាអាចារ្យគោរពចាស់ព្រឹទ្ធាចារ្យចូលចិត្តធ្វើល្អជួយមនុស្សជុំវិញខ្លួនអញ្ចឹងណាដែលល្អមួយទៀតនឹងឲ្យកូនមានសីលធម៌សុជីវធម៌នៅក្នុងសង្គមណាញោមអញ្ចឹងទី1នឹងហាមមិនឲ្យធ្វើអាក្រក់ទី2នឹងឲ្យកូននឹងធ្វើនៅអំពើល្អដល់ពេលទី3គឺឪពុកម្ដាយល្អគឺឲ្យកូនរៀនសូត្របានខ្ពង់ខ្ពស់អញ្ចឹងឪពុកម្ដាយទាំងអស់ណាញោមជាយាមឲ្យកូនសិក្សារៀនសូត្របានខ្ពង់ខ្ពស់ទោះបីថាมันមានថវិកាអីក៏ដោយប៉ុន្តែព្យាយាមណាញោមព្យាយាមធ្វើឲ្យកូននឹងមានឱកាសចូលរៀនបានខ្ពង់ខ្ពស់កាលណាបើយើងមិនបានឲ្យកូនរៀនខ្ពង់ខ្ពស់ទេញោមលំបាកតកូនតចៅណាញោមហើយកូនខ្លួនឯងទៀតសោតក៏ដោយព្យាយាមខំរៀនដោយខ្លួនឯងឪពុកម្ដាយគាត់ជួយបានប្រមាណប៉ុណ្ណឹងហើយប៉ុន្តែយើងខ្លួនឯងនេះក៏ខំប្រឹងថែមទៀតដែរព្រោះពេលខ្លះណាមិនមែនអត់ទ្រព្យសម្បត្តិបានន័យថាយើងមិនអាចរៀនខ្ពង់ខ្ពស់បានទេអត់ទេប៉ុន្តែវាត្រូវការព្យាយាមនិងខិតខំប្រឹងប្រែងរបស់យើងមានអ្នកដែលជោគជ័យច្រើនណាស់ដែលកើតអំពីត្រកូលដែលក្រខ្សត់អញ្ចឹងយើងសិក្សាពីគេហើយព្យាយាមប្រឹងប្រែងដូចគេនឹងជោគជ័យមិនខានសម្រាប់ទី4គឺឪពុកម្ដាយត្រូវដណ្ដឹងភរិយាឬក៏ស្វាមីឲ្យកូនរបស់ខ្លួនអញ្ចឹងបាននៅប្រទេសខ្មែរយើងជាពិសេសញាតិញោមស្រីចង់ឲ្យកូនមានគ្រួសារមែនតើហ្នឹងអាហ្នឹងជាទួនាទីរបស់ឪពុកម្ដាយដែរណាញោមទួនាទីឲ្យកូនមានក្រុមគ្រួសារព្រោះភាគច្រើនគាត់មិនចង់ឲ្យកូននៅតែឯងទេចង់ឲ្យមានគ្រួសារហើយនឹងមើលថាតើកូនរបស់គាត់ហ្នឹងអាចមានគ្រួសារហើយរកស៊ីធូរធារដែរឬទេតាន់គាត់នៅមានជីវិតបើថារកស៊ីមិនកើតមិនល្អមិនប្រសើរទេគាត់ជួយពីក្រោយអញ្ចឹងណាញោមនឹងអានឹងទឹកចិត្តឪពុកម្ដាយទី5គឺឪពុកម្ដាយល្អគឺចែកទ្រព្យសម្បត្តិដល់កូនក្នុងកាលដែលសមគួរបានន័យថាឪពុកម្ដាយគឺមានទួនាទីក្នុងការចែកទ្រព្យសម្បត្តិដល់កូនប៉ុន្តែចែកយ៉ាងណាក៏ដោយក៏យើងទុកខ្លះដែរសម្រាប់ពេលដែលចាស់ទៅយ៉ាងណាញាតិញោមចែកទ្រព្យសម្បត្តិមកសមរម្យដល់កូនហើយទុកប្រើប្រាស់ខ្លួនឯងពេលដែលចាស់ទៅអញ្ចឹងឪពុកម្ដាយល្អមាន5ប្រការនេះឯងសូមញាតិញោមយកទៅសិក្សានិងអប់រំកូនចៅរបស់ខ្លួនហើយកន្លែងណាដែលខ្វះខាតរបស់ឪពុកម្ដាយក៏ព្យាយាមសិក្សាថែមទៀតយ៉ាងណាញាតិញោមណា